គឺរបស់ស្វាគមន៍យីថ្មីបាទឥឡូវស៊ីស៊ីបោគូ3ស្មើបាទរវាងគីបកោបត្រីនិងគីប10មករាបាទ3ស្មើមានហួចាំឲ្យវាយចាំថតដល់ឯងឥឡូវ3ខាង10មករាមានបងចិត្តមេហើយនិងបងខ្លាបាទហើយ3ខាងនោះមានកេឡាកោខាងពេជ្របាទបងក្រាបបាសីបាទនិងបងខោក្រហមមួយទៀតបាទឥឡូវសវិចេញពីបងខ្លាផ្ទះមួយខ្សែត្រង់ជួលថ្នក់បាទដាប់ឡងឡងបោះមួយជាប់បាំងបងចិត្តការពីបានស្អាតពេត3ជាប់បាំងគ្រប់ទៀតបាទល្អណាស់បាទគ្រប់នេះជាប់បាំងចិត្តល្អមែនទេបាទឥឡូវបន្ទុកអីបាទបន្ទុកអីបាទគួយទៅមិនគួយគួយចិត្តលេខបាំងតែទីបាវាយលេខគួគាត់ជើងមួយអាយដល់គេវាយមិនដែរទេអូឥឡូវទឹកលុយ850,000បាទឥឡូវលទ្ធផលមួយស្វីចេញពីបងខ្លាបាទផ្ទះទៅមួយទៀតស៊ីទេដើមីចូលឆ្នាំទៀតអត់មានណាជួយទេបាទមេជួយអត់ទាន់ទេបាទមេតាគៀកគាត់បានគាត់ស្ទួយបានតាអត់គៀកគាត់ទេគាត់ស្ទួយអត់ចេញទេតាមកក្រោយឡើងផ្ទះវាចូលឲ្យពេកមកតើលឿនធ្វើមកក្តាប់ផ្ទះមួយតាក់ប្លេបាទឯងយំមិញផឹកឡៃចង់ងាប់ចង់រស់អត់មកយឺតនោះយឺតទៅកន្លែងហ្នឹងងាយមិនគេដប់កេះហ្នឹងទៅទៀតបាទអូយខ្លាផ្ទះមួយអត់ស៊ីទេឡងឡងស្អាតបង្ក្រាបប៉ាសេអីបងជីអត់ឆ្លងទេបាទអត់ឆ្លងទេបាទពង2ទេបាទពង2ទេបាទពី20បាទខាង3ហ្នឹងស្ទើប៉ាសេបន្តិចបាទនេះគ្នាពេញសាច់ហើយមីចាប់ប៉ាសេស្អាតខ្លាទៅទៀតចាទៅហើយទៅហើយស៊ីទេប៉ាសេហាយហាយអូបុយល្អបាទលិចកដាលបាទអាកដាប់ហ្នឹងដាច់ជើងថនទៅបាទវាយនឹងចំថងដីនិយាយស្អីចាប់ចាប់លេងទៅស្មាត់គ្នាចាចិត្តផ្ទះមួយទៀតអូល្អណាស់បងនេះចិត្តបងម៉ាត់យោម៉ាត់យោបងយកពីបានលុយផឹកទៀតអើយសុខហើយហើយមកកុំក្របនេះបាទជីបបងផឹកលើរបស់មួយប្រាប់កែមើលមានបកកែប្រាប់ដល់បកកែតាមដល់ហើយបាទតែរាយផ្ទះមួយទៀតប៉ាត់ play បងដាដាទៅមើលគេរមចូលដៃនោះរមគេមានគោដៃដែរមានគេជាប់នេះអោបថមគេទៅតាមគេលុយតាក់ស៊ីប៉ប៉រូសទ័រហើយសូមស្វាគមន៍ការតាក់ស៊ីប៉ប៉ទៀតឡងឡងហើយថតបងមើលថតទៀមួយជាប់បានអូមែនទេមកពេតជីចាប់បាំងមកចិត្តໄວទៅបុកបាំងមកឡប់ទុកមួយបាទមួយទៅនឹង2បាទអីអត់ងាប់ម្នាក់តែម្នាក់ដើរពេញរាពេញផ្លូវក្តាប់ទៀតសេត្រង់ចំមួយចិត្តមីចាប់ស្អាតក្តុកក្តុកហែកបោះមួយចិត្តបោះមួយទៀតស៊ីហើយបោះកាត់អត់ទាន់ទេបោះក្តាប់គាត់ឃើញដៃហើយទៅគាត់អត់ហ៊ានចូលបោះគាត់ជាប់ជើងមកចិហៀងមកដែរស្បាយបោះមួយខ្លួនមួយទៅព្រះមួយទៀតឡងឡងទៅលើអូខ្លាចាប់ឲ្យអត់ទាន់មកឃើញបាល់មកចំមកចាប់ឲ្យអត់ទាន់ស្អាតមែនទេមកម៉ែនេះដល់អូហេទេណាមិញណាក៏ជួបមានអញវាយចឹងមានណាស់ដែរគឺលើទស្សនាជាបន្តបងបងក្តាប់ផ្ទះមួយចំបងខ្លាមីក្តោបក្តោបបងខ្លាបោះមួយទៀតអូបងមានដូមីមានហាយទៀតបងមកគីបនេះបងចិត្តវាទៅខាងយើងមានដូមីមានហាយទៀតខ្លាដល់ទៅប៉ះបានប្រឈមឈមក្បាលបើថាចេះប៉ះដៃសិចឥឡូវមកទៀតបងខ្លាផ្ទះមួយទៀតអើយជួយឲ្យជួយទេបងអើយអើយអើយមួយចិត្តស្ញាយកពីស្ទើពួក3ហ៎បាទពួក3ហ៎បាទ50,000រួយអាចនេះអា
ទៅយកទៅមួយទៀតខ្សែត្រង់ទីទេអូចាញ់ទៀតបាទកង4ហើយបាទ41បាទមិនខំហមមិនសោយើងខ្ញុំអឺបបខ្លាទៀតបាទនេះខ្ញុំនិយាយទេមួយទៀតខ្សែត្រង់ទៀតអត់ស៊ីទេគាត់មកសាអើយអូកាពីបានស្អាតបងខ្លាជាប់បាំងពេទេបាទពេទកាត់មកល្អល្អនោះជាប់បាំងពេទបាទអូមេហួរចាប់អត់បានបន្ទុកបាទលទ្ធផលគឺ14ដុល្លារបាទបន្ទុកបាទស្ថានបាញ់ដែរគាត់ពេលមួយទៀតចាប់បានស្អាតស្រួយពុញចិត្តជាប់បាំងទៀតការពារបានហើយទៀតដាច់បាំងអត់ស៊ីទេចំខ្សែបាទបីចំដៃបាទអឺលោកបងហូបក្រហមលោតដាច់បាំងហើយបីចំដៃទៀតបាទបីបោទួចទៀតនេះបោបោហុកឡើងមកជាប់បាំងទៀតអូអត់មានចេះបីទីខែក្រុងមិនចេះទៅកត្រាវាហ្នឹងចាប់បាត់ខែក្រុងមកភឿមកមានបាំងមកស្ទន់ទុកប្រហែល3ស្មើហើយចាញ់ទៀតអូដៃពេតបាទដៃពេតបាទពីបឹងឡូឲ្យមួយហើយក៏យ៉ាប់ទៀតបើវាលើបាំងចិត្តបាទដូចមីកាត់កាត់បាទមើលនំចិត្តមេ4ស្មើតាមលោតដល់មកល្អណាស់ចិត្តបាទឡើង4ស្មើបាទពងរត់ច្រឡំ4ស្មើគេឆក់ទេមិនទេ4ស្មើដូរបាទមីនឹងឲ្យចូលដាក់តែត្រង់ទៅទៀតបាទពីចិត្តបាទពីលើទៀតបាទចោះចោះពីលើបាំងចិត្តរហូតដល់ពេលនេះចាំនេះចេញហ្នឹងទៅត្រូវណាស់ស្មើនោះចំមេជួយបានស្អាតដីសុតបាទប៉ះសេចូលបាំងលោតគេបាទបាល់ពងប៉ះចូលបាំងទៀតមើលទស្សនាជីវបន្តទៀតក្តាប់ផ្ទះមួយចាប់បានដូចមេអស់មិនចិត្តមកខ្លាអ្វីជួបបាំងចេញវិញលបើកទៅក្រៅបាទឯងនិយាយមែនគូស្រំគូលំដាប់ស៊ឹងរៀងគេបាទទី3ស៊ីអស់ហើយចូលវៀនតឲ្យពី3ទៅស្ងាត់ទីអូជួយបានទេម្នាក់ឯងអូណូលោកនេះបាត់គ្រូវ៉ាន់មករដូវកោនគ្រូវ៉ាន់ដូរដែរគ្រូវ៉ាន់ទី3ទៀតអត់មិនយូរទេទៅសុខស្បាយហើយមុនស៊ីម្ដង4គ្រាប់លោកវិញនេះទៅទី4ស្មើដូរបងមកទៀតបាទស្អាតស្រួយចិត្តបងចិត្តចូលស្មោកអូស្មោកទៅក្រៅវិញបាទប៉ះឲ្យល្មាត់អូមែនមកប៉ះសេមកមេបាទថ្នមថ្នមបាទបាត់មកត្រង់ត្រង់វិញអត់មានប៉ះបាំងឯងមានប៉ះស្អាតហើយបាយមកត្រង់ខែត្រង់អត់ប៉ះបាំងទេអូបាច់ឆ្មាត់មួយហើយបាទយ៉ាបោះលឿនពេកអូចូលមុខមួយហើយបាទអូចូលមុខមួយបាទអូគាត់ចូលលឿនពេកបាទព្រីមុខមួយគាត់ចូលលឿនពេកអត់មានអីទេបាយចាក់នេះវិញផងចោលឥឡូវទៅទៀតបាទទៅពីសម្រួលសាច់ដុំឬបាទវាយអត់ឆ្លងទេបាទពងហើយបាទពងហើយបាទ5ហើយបាទបាទបាទនេះគ្រូហើយគឺនិយាយហ្នឹងហើយចូលមកវិញហ៎នេះទៅឆានឹងគឺនេះ
ខ្ញុំខ្ញុំនិយាយតាមវិការនេះចាំអូបត់ខ្លីខ្លីឡងខ្លាបាទណាចូលស្មាក់មួយតកែបានដកស៊ីទៀតល្អណាស់បាទ My God បាទដកស៊ីបាទ3នាក់ដកស៊ីទៀតបាទកំពុង5ស្មាបាទរោសុក5 6ចូល5ស្មា5 6បើអឺយីបាក់ចិត្តរោស្អីគេអោស៊ឺបាទបន្ទុកមកជួយខ្លួនឯងជួយឯងខ្ញុំលោកយកបាទលោតលោតគេគាត់លោតគាត់នឹងលោតចូលទៅលោតដាក់ដៃគាត់លោតខោនតាមខ្ញុំមកលោតទៅទៅគេលោតស្មើ6បាទអើទៅលោតមកទៅមកទៀតផ្លោះដាល់អត់ស៊ីទេចូលស្មើទៀតពងហើយបាទចង់បើបាទអូបន្តពីចូលមុខនេះដាស់សវិបាទដាស់តង់សវិដាស់តង់ឆ្នោតយកទៅពីចូលមុខទៅបាទអូណាបាទហើយស្អីជានឹងឯងមកប៉ាមកប៉ានជិះបញ្ជាក់ម៉ាំក្រូចមកដល់លីបាទឯងក្រោយគេជិះបញ្ជាក់នោះដើរមកកឹះកឹះក្រោយគេជាណាដាច់កេះខ្លាបាត់រត់កាត់លឿនពេកបាទខ្ញុំទឹកនេះបែបនេះតាមនេះនៅស្ៀមសិនអែមទៅណាបាទរត់បានទៅគេយកចាំទៀតបាទដាប់ទៀតមួយទៀតចំចិត្តស៊ីធូលត់ក្រោយអត់ស៊ីជាប់បាំងដាច់ចកេះបាត់ស្មើ7បាទស្មើ7ទេបាទបានខ្លោមានអត់ទឹកបោះមកតិចមកអត់ទឹកចាក់ទៅណាខ្លះទេយ៉ាមួយទៀតស៊ីទេដកអញ្ចិតចូលស្នក់មកក្តាប់បានពងនេះពងហើយបាទពងហើយបាទ8ហើយបាទឥឡូវយើងដូរលីមួយសិនបាទដូរតរាងមួយសិនបាទអូខេលោកសមាជិកបន្តបាទទៅពីដូរតរាងហើយបាទស្វីចេញពីខាងគុកត្រីទៅបាទបងចិត្តបោះល្អណាស់បាទដាច់ចេះអស់លីងបាទគូនេះបាទឈ្នះឯងបានជិត200,000ណាពីមុនទៅក្រៅគេទៅយើងចាក់ជិះពាក់លោកមុនខាងណាឈ្នះក៏ដោយទៅណាឈ្នះក៏ឈ្នះដែរបាទសិចទី1យកខាងចិត្តរងទេមួយទៀតសាយត្រង់អត់ស៊ីទេជួបបាំងមួយបងចិត្តការវាស្អាតក្លាប៉ះហើយចិត្តទៀតប៉ះទេចូលទៀតបាទចិត្តក៏អត់ទេបាំងមិនបើសិនជាវិញជាវិញតែដៃប៉ះមកវិញណែពេលមួយទៀតសាយត្រង់ខ្ញុំរងក្នុង17បាន50,000អូជួយបានទៀតបាទពងហើយបាទពង9ហើយបាទ9ទៅនឹង7បាទជូតខ្លួនជូតប្រាំងមួយសិនមកមិញគេហក់ទៅយកបាល់ឌូលបាទទៅទៀតហើយបាទកែមួយទៀតផ្លោះកដាលចំមកខ្លាអាយ៉ាកលិតមកក្រោយមីកែអុយបញ្ចិតយ៉ាបត់ខ្លីខ្លីល្អដែរបាទផ្លោះកដាលអត់ស៊ីទេអូត្រូវបាំងល្បើអស់លីងទៀតទៀតសើត្រង់ផ្លិតទៅក្រោយអូល្បើបាំងពេតបាទបាល់អង្គុយស្មាជីវិតតទៀតបាទទៀតមួយទៀតអូខេអត់ស៊ីទេឡងឡងអូផងបាល់ឬគ្រុបបាទ
ទៅទៀតបាទតែត្រង់អត់ស៊ីទេជាប់បាំងមួយការពារបានស្អាតចំបុយពីលើបាទលិចមកកែងចូលខ្សែប្រកុំឆ្លើយដែរឥឡូវដួលស្មីហើយបងចិត្តម្ដងបាទបងចិត្តម្ដង97 7ដូ7 9ដូបាត់ស្ទះមួយតាក់ប្លេបាទអស់ហើយបាទបីចង់ដួលស្មីអញ្ចឹងអីដែរចុះចាប់បានដល់ណៃទីប្រែមែនស្ទះមួយទៀតខ្សែត្រង់ស្រាស្រាអត់ស៊ីទេបងចិត្តស្រួយស្រួយបោះហូចំហើយបាទអូពងហើយបាទ10បាទ10ទល់នឹង7បាទចិត្តបោះស្រាលពេកបាទចំមនុស្សបាទឥឡូវទស្សនាជាបន្តផលិតផលគូខាងគូបត្រី10បាទខាង10មករាបាន7ឯងបាទចិត្តចាប់មកស្អាតមីក្តោបក្តោបឡងឡងទៅលើម៉ាម៉ាត់ឡងអូចាប់បាទឲ្យចិត្តវាយបាទរកអត់ស៊ីទេតែមួយទៀតអត់ឆ្លងបាទពងហើយបាទ8 8បន្ទុកអាមើលតល់នឹង10បាទនេះផកអានេះចែកនេះព្រិនឡើមដល់កំពុងតែមួយទៀតចេញក្រៅបាទហើយបាទចូលទៅស្នាជីវន្តទៀតបាទតែត្រង់ចេញក្រៅដែរបាទទៀតមួយទៀតទៀតបាទតទៅតមកស្រួយបាទញ៉ៅជួបបាំងមួយការពារបានវិញអឺកលិតមកក្តាប់បាទកំបី0បាទសត់បាទបោកលិចលិចបាទនេះណាជួយទាន់បាទនេះសីទៀតបាទអមទៅពងហាពងហាយបាទ11បាទ11 8បាទបែកបាំងបាទបាទលឿននេះមែនតែមួយទៀតទីទេមកម៉ាត់ស្អាយបាទស្អាយត្រង់លិចលិចបាទបើកពេតអត់ទេទៅទៀតហើយបាទស៊ីយត់អត់ស៊ីទេបងចិត្តស្រួយស្រួយលិចអូទៀតទៀតបាទចាយស្រួយហើយមិនចិត្តបាទបាទ៣មួយទៀតចូលណូចេញក្រៅបងប្រាប់នេះក្រៅចេញឆ្ងាយខ្សែតិចមកអីបងឯងស៊ូខ្ញុំហ៎អត់ឃើញសិនរូបភាពអស់នៅបាទឃើញសិនរូបភាពអស់នៅបើក Facebook តែបានបើសពអស់លុយទេមួយទៀតអូស្ទាក់ក្រៅអាឡាឡាតប៉ល់គឺ11ទៅនៅ8ដូបាទបងក្តាប់ទៀតមួយប៉ែលប៉ែលហើយប្រែនេះចូលស្នក់មួយទៀតស្អាតមែនទែនបាទពងហើយបាទពងហើយបាទ12ហើយបាទ12 8បាទមួយទៀតស្អាតទៅទៀតហើយបាទស្រាលស្រាលកលិតទៅក្រោយទៀត13ហើយបាទល្អណាស់ស្វីមក្តាប់បាទហើហើស្រាលស្រាលធ្លាក់ស៊ីបដហើយបាទអូខេទៅទៀតហើយបាទស្រាលស្រាលទៀតអត់ស៊ីទេលៀនអូពងហើយបាទ
លេពេតបន្តិចបាទលេពេតជីបាទផ្ទះមួយទីហើយបាទទីហើយបាទ9ហើយ9 13បាទបងប្អូនទៅ13បាទពាក់លុយអេមកាច់ផងខ្ញុំណាចិត្តតាខ្ញុំដាក់ទៅវាបងធ្វើអេមនិយាយផងក៏ខាតបាល់ណាដល់តែមិនស៊ីច្រើនមកអាយ៉ាគេក៏ដល់អាកោទៀតមិនទិនកិច្ចមកដល់លុយ8 5 5វាទៅទឹកច្រើនវាមកទៀតអូស៊ីទៀតបាទបាទបាយបាទ10 13បាទស៊ីទេបាទមកក្រុមនេះបាទបាទចកេះបាត់បាល់ចូលដល់ហើយបាទបាទ13 10បាទអូរស្មៃមកអូធ្មន់ដល់បាទអីមេជឿតបានទៀតហើយស្រាលស្រាលបែកខ្ញុំចាញ់មួយណាវ៉ាបានទេអូនចូលដាច់បាំងចូលស្នក់បាទពងឲ្យបានពងនេះមកប៉ះទេទៀតលៀនទៀតអូអូស៊ីដែរបាល់នេះបាទឥឡូវបន្ទុក11បាទ11 13បាទគាត់ស្នាអាត្រូវគ្រាប់ចាប់គូចេញក្រៅបាទដាយមកខ្សែត្រង់ល្អទៅចេញបាទទៅបាទ13 11ដូរបាទជាប់បាំងបាទ14ហើយបាទ14ហើយអីណែនមកបោះបានបោះបានតើមកគ្រប់មិនសិចបោះស្រាលស្រាលអត់ស៊ីទេត្រង់ត្រង់ច្រកបាទប៊ីជាប់ទៀតបាទច្រកស៊ីទេស្អាតបោះស៊ីហើយបាទពីប៉ះមករត់អត់ទាន់នេះចិត្តវិញស្វីរីរត់អត់ទាន់នេះបាទបីសាបីសាទៅបាទតាមបងកោហើយហើយណាស់អូនណាមីងតាមដែរអត់ស៊ីទេអូកែបានព្រោះហើយបាទព្រោះហើយអត់ទេហើយព្រោះហើយបាទ12 13បាទអត់ដែរមកអីមិនគួរបានគួរតែលេងគួរបានអើទៅទីទៀតបាទល្អណាស់បាទគាត់នេះពងទៀតហើយបាទ13 14ហើយបាទឥឡូវ13 14ហើយបាទ6ទៅ6ទៅមកហើយបាទចេញបាត់ហើយទៅទៀតបាទសិចអត់មកគ្រប់នេះបាទសិចអត់ហ្នឹងអូស៊ីទៅលៀនមេទៀះពីក្រុមមកលើបងអូ13 14ដូបាទទៀះមួយទៀតអត់ស៊ីទេលឺមីចំឆ្នោតអស់ពងហើយបាទពងហើយបានទេអត់បានពងទៀតលិចផ្លាត់អត់បានពងទេបាទអត់បានពងទេបាទឈប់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 សិនឈប់សិនឈប់សិនតែឡើយពីយកមកក្រុមនេះយកមែនទេបាទមិនវៃសាយបាទឥឡូវតទៅទៀតបងក្តាប់ផ្ទះមួយស្រាស្រាអត់ស៊ីទេបងចិត្តចេញក្រៅបាទសិចហើយបាទអត់មានអីនិយាយទៀតទេបាទសិចហើយបាទសូមអរគុណចំពោះការទស្សនាវីដេអូមួយនេះបាទឈ្នះទៅខាងកោបត្រីបាទដោយលទ្ធផលគឺ15 13បាទសូមអរគុណបាទ